បាទសួស្តីពុកម៉ែបងប្អូនអរគ្នាស្វាគមន៍ការមកកាន់ Channel Leader GK បាទថ្ងៃនេះគឺជួបជាមួយនឹងវីដេអូ free account ហ្នឹងហើយនិយាយទៅដូចបានដូចដែលខ្ញុំបាទបាននិយាយអញ្ចឹងគឺខ្ញុំបាទបានសន្យាថាបើសិនជា Channel របស់ខ្ញុំបាទបាន 6,000 Subscribe ខ្ញុំបាទនឹងផុសលក្ខណៈ free hero មួយទៀតបាទនេះគឺជា hero របស់បងប្អូនម្នាក់ដែលគាត់ស្គាល់ខ្ញុំនៅតាម Facebook អញ្ចឹងណាគឺគាត់រាប់អានខ្ញុំធ្វើបងអញ្ចឹងគាត់ឲ្យ hero ខ្ញុំនឹងធ្វើជាវីដេអូ free តែម្ដងពួកអីគាត់មាន hero មួយសម្រាប់លេងអញ្ចឹងណាអញ្ចឹងគាត់ឲ្យ hero នេះគឺ GK Da ស្អីគេហ្នឹងបាទនេះខ្ញុំក៏មិនដឹងដែរខ្ញុំនិយាយទៅពួកអីគាត់សុំខ្ញុំរាប់អានធ្វើបងធ្វើអីអញ្ចឹងណាគាត់អាយុ10 12ឆ្នាំហើយគាត់ចិត្តល្អមែនតើហ្មងគាត់ឲ្យ hero នេះបាទនិយាយទៅ hero នេះ free ខ្ញុំបាទ free នេះ dark នេះ level 4និយាយទៅមាន dark night លេងលយមែនតើហ្មងនិយាយទៅអូឡើងកប់ហើយ line នេះគឺយើងមើលយើងអាចមលាយវាបានទៀតអត់បាទចិត្តបាននេះហើយនិយាយទៅលយមកហើយណាមួយនៅក្នុង team GK ស្រាប់ទៀតបាទនៅ server ក្រោមគេដូចគ្នានិយាយទៅផុសរត់ដល់ខ្ញុំភ្លេចប្រាប់រឿង server និយាយទៅភាគច្រើនខ្ញុំ free តើ server ក្រោមគេទេបងប្អូនអរគ្នាអូខេនេះហើយ member នៅក្នុងនេះនឹងតែប៉ុណ្្នឹងទេបងអរគ្នានឹងហើយអ្នកដែលឈ្មោះអត់ដូចមិញបងប្អូនអរគ្នាឆ្ងល់ថាមិនឈ្មោះអត់ដូចមែនអខេចាញ់គឺគាត់សុំខ្ញុំចូលហើយគាត់ចាំគាត់ឆេងឈ្មោះអញ្ចឹងណាអូខេឥឡូវគឺខ្ញុំបាទនឹងធ្វើតេស្តអាដាក level 4របស់ខ្ញុំហ្នឹងអូខេឥឡូវចាំបងប្អូនអរគ្នាចាំមើលវីដេអូនេះទៅអូខេហ្នឹងហើយខ្ញុំបាទនឹងធ្វើការលក្ខណៈប្រកួតជាលក្ខណៈមួយស្មើហើយចាំមើលបងប្អូនអរគ្នាគឺនិយាយទៅអត់ប្រូតអូវ៉ាវបងលេងឡើងចឹងហ្មងហើយវាយ level ឡើងកប់ហើយអ្នកឈើនេះអីណានៃវ៉ាវចង់ដុតខ្ញុំទាំងរស់ហ្មងបាទថ្ងៃនេះគឺខ្ញុំបាទបាញ់អត់កើតតែម្ដងគឺដោយសារតែវីដេអូ free account ហ្នឹងយើងបាញ់មានអីត្រូវដេបអូឈ្នះ nether អូខេគួរសំដែរតាដាក់ level 4វ៉ាវទៅក្បាលមួយបាទខ្ញុំឈឺមែនតើវ៉ាវងាប់បោះ Nether បាទ Nether M បងប្អូនគ្នាអូដាក់ level 4 VS Nether M ដូចឈួតអញ្ចឹងលបិតសលេងតិចមកវាថ្លង់វិញអូខេបាត់ហើយអូកុំចេះតែហ៊ានណាដាក់ណាវ៉ាវនឹងហើយ hero នេះគឺខ្ញុំបាទនឹងធ្វើការ free ទៀតហើយបងប្អូនអរគ្នាគឺខ្ញុំបាទតាមសំណុំពរតែម្ដងខ្ញុំអោយថាខ្ញុំបាទលេបពាក្យសម្ដីអញ្ចឹងអូខេអូក្បាលមួយទៀតបាទវ៉ាវប្រូធ្វើមកអញ្ចឹងអូខេអូខេអូខេអូចំក្បាលមួយទៀតវ៉ាវអូកប់មែនតើមកដាក់ level 4ហ្នឹងបងប្អូនអរគ្នាអូនិយាយទៅដុត Nether M ទាំងរស់ហ្មងអូ slow សេវាបាទអូខេគូសំអឺអឺនៅណាណាអូ slow មែនថាខ្ញុំនិយាយទៅថាខ្ញុំចាញ់ទៅខ្ញុំបានលេស slow អីមែនទេបងប្អូនអរគ្នាមើលអូអូអូវាអញ្ចឹងខ្ញុំវាក់ញ៉ៃហ្មងវ៉ាវអាយអេចទៀត level 9ទៀតដាក់គេវ៉ាវឡង់កប់ហ្មងចេះដល់ឯដាក់អី level 4ហីដាក់ក្រសួងណាអូបាយបាយហ្នឹងហើយហើយមើលដាក់ level 9 nether m ជាមួយដាក់ level 4មួយណាឈ្នះអូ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 វ៉ាវគាត់ slow តិចតិចដែរហ្នឹងគាត់ក៏ slow ដែរបាទហើយវីដេអូនេះក៏អត់មានអីច្រើនណាបងប្អូនអរគ្នាឥឡូវចាំយក password យកអីទៅណាហ្នឹងហើយហើយនិយាយទៅខ្ញុំបាទនឹងឲ្យនិយាយទៅថាឲ្យ hero នេះ free តែម្ដងហ្នឹងហើយឥឡូវយើងចាំយកទាំងអស់គ្នាបងប្អូនអរគ្នាសង្ឃឹមថាបងប្អូនណាដែលយកបានមុនគេអញ្ចឹងហើយក៏នៅតែគាំទ្រ channel របស់ខ្ញុំបាទអញ្ចឹងពួកអីខ្ញុំក៏មិនទៅមានអារម្មណ៍ខឹងជាមួយបងបងខ្លះដែលគាត់ comment ពាក្យមិនល្អនៅវីដេអូរបស់ខ្ញុំអញ្ចឹងណាពេលខ្លះខ្ញុំកំពុង live យ៉ាងទៅគាត់ថាជេរខ្ញុំអាចអីចឹងខ្ញុំអត់ខ្វល់ទេ
ព្រោះអីគាត់និយាយទៅខ្ញុំដឹងថាបើសិនគាត់ល្អក៏គាត់មិនមែនជាមនុស្សដែលដើរជេរគេផ្ដេសផ្ដាសដែរខ្ញុំអត់បានទៅធ្វើអីគាត់និយាយទៅខ្ញុំថាអត់បានទៅជេរគាត់អត់បានទៅធ្វើអីឲ្យគាត់ខឹងអត់បានទៅសុំលុយគាត់ចាយអត់បានទៅសុំបាយគាត់ហូបអីចឹងអត់បានអីទាំងអស់ហើយគាត់សុកសុកពេលខ្ញុំឡាយចឹងគាត់មកជេរអីចឹងណាគេថាខ្ញុំនិយាយទៅថាមនុស្សយើងដូចគ្នាយើងគួរយល់ហើយថាមិនមែនថាมันខឹងទេតែគាត់ថាយើងធ្វើដូចมันខឹងអញ្ចឹងបាទអញ្ចឹងចាំយកទាំងអស់គ្នាបងប្អូនទាំងនេះកុំនិយាយច្រើនពេកនេះបាទហេរ៉ូបងប្អូនគាត់បង្កើតមកនិយាយទៅដុតហ្មងហ្នឹងហើយឥឡូវអញ្ចឹងបងប្អូនទាំងនេះខ្ញុំសុំទោសបងណាបើមានកន្លែងมันល្អអីនេះឥឡូវខ្ញុំសរសេរឲ្យឥឡូវនេះអូខេឥឡូវឈប់ហ្នឹងហើយ N XN XX ហើយនេះអាសញ្ញានេះបងប្អូនទាំងនេះហ្នឹងសញ្ញាហ្នឹងឲ្យ com អូខេ COCOM ហ្នឹងបន្តមកទៀត password ឥឡូវខ្ញុំឆែងហ្មងទៅសនុកឲ្យចាំខ្ញុំឆែងដាក់ចូលដូចខ្ញុំដាក់មុនអញ្ចឹងខ្ញុំដាក់ថា GK Grayzone GK 04ដងអូខេហើយខ្ញុំបាទចុចកន្លែងនេះឲ្យ confirm អូខេឥឡូវខ្ញុំបាទសាក់ login ចូលម្ដងទៀតឲ្យវាដើរសាកថ្មីអូខេនេះហើយនិយាយទៅ hero នេះអត់មាន bin អីទាំងអស់បងប្អូនខ្លះគាត់ថា free អា hero bin យកទៅវិញអាដែលឥឡូវចាំមើលទៅគេលោថាខ្ញុំនឹងភូតខ្ញុំក៏ហក់អូខេឥឡូវខ្ញុំចូលមើលកន្លែងនេះចូលពាក្យ unbin មកហើយចូលពាក្យ email អីមកហើយចូលពាក្យ phone អីមកអត់មានអីទាំងអស់ account has been អីណានៃ with phone អីណានៃបាទអីគេអូខ្ញុំអត់សេះចេះអង់គ្លេសវាតែដឹងអត់មានទេបងបងដែលគាត់ចេះ bin ចេះគាត់យល់ហើយអូខេនេះកន្លែងនេះបានអាច bin បានអូខេអញ្ចឹងគឺ hero នេះអត់មាន bin ទេអូខេអញ្ចឹងសង្ឃឹមថាបងបងដែលគាត់សុំហេរ៉ូខ្ញុំអញ្ចឹងខ្ញុំមកបានឲ្យក៏ខ្ញុំសុំទោសដែរព្រោះខ្ញុំអត់មានមែនហេរ៉ូនេះទៅតាំងថ្ងៃហ្នឹងអញ្ចឹងគាត់ដឹងតែខ្ញុំសន្យានឹងគេខ្ញុំថាអត់មានហេរ៉ូហ្វ្រីគាត់ក៏សួរខ្ញុំបងមានហេរ៉ូហ្វ្រីគេអត់អត់មានផងបងអញ្ចឹងបងឲ្យយកហេរ៉ូខ្ញុំហ្មងទៅអូខេឥឡូវគឺយកនេះបាទមុំលេងហ្មងលយមែនតែនហ្មងងាយណាខ្លះដាក់អស់$20ឡាយក៏មិនប្រកាសថាបានប៉ុណ្ណឹងដែរខ្ញុំនិយាយត្រង់ឥឡូវបាទហើយវីដេអូនេះក៏បញ្ចប់តែប៉ុណ្ណឹងទៅកុំនិយាយច្រើនពេកស្អកកមែនតើហ្មងអញ្ចឹងជម្រាបលាបងប្អូនអស់គ្នាសង្ឃឹមថាបងប្អូនអស់គ្នានៅតែគាំទ្រចំណងរបស់ខ្ញុំបាទហើយជួយ like subscribe ហើយ share វីដេអូរបស់ខ្ញុំម្នាក់មួយផងហ្នឹងហើយអរគុណច្រើនបងប្អូនអស់គ្នាជួបគ្នាវីដេអូក្រោយអូខេបាយបាយ